មានឆ្ងល់ថាគេដាក់វីដេអូនៅក្នុងកម្មវិធី Figma ដោយរបៀបណាថ្ងៃនេះយើងនឹងស្វែងយល់ពីរបៀបដាក់វីដេអូនៅក្នុងកម្មវិធី Figma ទាំងអស់គ្នាដំបូងគឺយើងចូលទៅកាន់ Google ហើយ search ថា CV GIF ហើយយើងនឹងឃើញ website ដែល convert ពីវីដេអូទៅ GIF កន្លែងនេះគឺអ្នកទាំងអស់គ្នារើសវីដេអូដែលអ្នកទាំងអស់គ្នាចង់ convert ទៅជា GIF ជាឧទាហរណ៍ខ្ញុំបានលើកយកវីដេអូនេះមួយដើម្បី convert វារីឯខាងស្ដាំនេះគឺជា feature សម្រាប់ចង់ឲ្យ GIF នោះចាប់ផ្ដើមនៅវិនាទីទីប៉ុន្មានហើយនៅបញ្ចប់នៅវិនាទីទីប៉ុន្មានហើយខាងក្រោមនេះអ្នកទាំងអស់គ្នាអាចសេរីទំហំបានខ្ញុំយក400ហើយកន្លែង compression នេះអ្នកទាំងអស់គ្នាអាចដាក់ប្រមាណបានដើម្បីសម្ដៅទៅលើ quality របស់វីដេអូប៉ុន្តែ FPS នេះគឺយើងយក30មកបន្ទាប់មកគឺយើងចុច convert ទៅជា GIF បន្ទាប់មកវានឹង load ទៅជា website ថ្មីមួយដើម្បីឲ្យបងប្អូន convert ហើយនឹង download GIF នោះដូចនេះនៅពេលដែលវា convert ហើយគឺយើងគ្រាន់តែចុច download មកហើយយើងទាញវីដេអូដែលយើងបាន download នោះចូលក្នុង project របស់យើងបន្ទាប់មកគឺយើងត្រូវបង្កើត frame មួយដើម្បីដាក់វីដេអូ GIF នោះនៅក្នុង frame ដែលយើងបាន design នោះអ្នកទាំងអស់គ្នាអាចសាកល្បងទៅតាមខ្ញុំបានគឺយើងទាញរូបនោះដាក់នៅក្នុង frame បន្ទាប់មកគឺយើង run frame នោះជាការស្រេចនេះគឺជាវីដេអូដែលយើងដាក់នៅក្នុង frame ដែលយើងធ្វើមុននេះបន្តិចជប់សិនអ្នកទាំងអស់គ្នាខ្ញុំក៏មានដំណឹងល្អប្រាប់អ្នកទាំងអស់គ្នាដែរសម្រាប់បងប្អូនដែលមានចំណារអារម្មណ៍លើ UX UI design នៅ SC Academy កំពុងតែចែកអាហារូបករណ៍រហូតដល់ 100% សម្រាប់ព័ត៌មានបន្ថែមអាចទាក់ទងមកកាន់ SC Academy បានសូមអរគុណ